មកជីវិតតែជីវិតជួយឆ្នាំហើយដល់លើចាយត្មងសាតែមកពួនអានេះអាន ទោះបែងលោយ៉ាងណាក៏លុយនោះវាមិនហមមកវិញដែរម៉ែអើយបើចាយហើយ អត់ឥឡូវក៏តែមិនមានកតោបានអីសៃនេះ ម៉ែតោះទៅស៊ីស៊ុបមួយឆ្នាំណា មីលវយ៉ាលើសាមកពួនរ៉ាសៃសុំ ម៉ែទៅស៊ីប្រាក់គេសិនណា ជិះអីហើយអានតសុំតែព្រឿននេះណា និយាយវាថាចូលឆ្នាំមកអូខ្វះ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 ដល់ទៅជពាក់ទៅគេ ហើយក៏ជិះដែរជិះអីតាអាន ចាំមើលម៉ែបានលុយណាសងគេនោះអូយអញអញជពាក់គេជុំទឹះឈឺក្បាលប្រអុយ ហើយហើយទៅណានឹងមីកតោ ខ្ញុំយកចាយទៅលួង ហើយហើយវាបាយយ៉ា ហ៊ីនិយាយមិនស៊ីមិនម៉ែទុកម្ដុំសិនណា ញ៉ាំញ៉ាំកតោទៅ ហ៊ីហួយណាបាយមេនោះ មានបាយយីណាមានតែម៉ែនឹងស្អីតើ តាលុ អូយមកម៉ែយកក្បាលមេចេញមកខ្ញុំស៊ីម្ដង មីកតោអត់ផាអានណា បងញ៉ាំផងម៉ែ ស្អីស្អីមកទៅលៃវាតែណៃ តាលុ Sorry sorry អត់កើតទេទាលុយជ្រុយសិនចាពាក់តាំងពីមុនចូលឆ្នាំឥឡូវចូលឆ្នាំហើយមិនទាន់ឃើញយកមកសងទៀតយាយជ្រុយអាអើយាយជ្រុយនៅផ្ទះអត់នង កទូទៅកទូពីណាគេហានោះ ម៉ែតព្រឿមកទីលុយ តាលុ អើចូលទៅហើយមីកតោទៅអាមកលៃណាសើ មិនទេយាយជ្រុយចោលចូលឆ្នាំហើយលុយខ្ញុំការសង តែមានគេសងណានៅកទូណោះ តា ម៉ែ លុ នោះម៉ែ អាពេលទៅចាពាក់ឡើងស្រួលដល់ពេលមកទាក៏ពិបាកម៉េះ អើប្លាំងយ៉ាងអញញជីបែថាអី ព្រោះឥឡូវម៉ែខ្ញុំជពាក់អីខ្លះនោះចាំខ្ញុំសងជំនួស មីកតោអញជីបែគេឆាននេះណាមីលបយោ ច្រើនច្រើនណាស់ម៉ែម៉ែមិនបាច់ភ័យទេទុកខ្ញុំអ្នកសងមើលតាបោកជីមើលម៉ែខ្ញុំជពាក់អីខ្លះមកប្រាប់មក អឺស្រា2កេះខ្ទឹម2គីឡូប្រេងឆា2ដបពេញប៉ោង4ម្សៅ20ដបសរុបទាំងអស់20ម៉ឺនជាង ហីម៉ែហុយម៉ែយំសៅអីដង20ដបនោះ អញយកចៃបយបយមីកតោ ខ្លួនក្រទេគ្មានលុយ100ទេហុយទិញម្សៅដង20ដបសឹកចៃប្រុសប្រុស តាលុ ហុយស្រា2កេះនេះ2នាក់នឹង2នាក់អ្នកចាពាក់ ទេស្រាប់ពីកែនោះខ្ញុំមិនដឹងទេម៉ែម៉ែអ្នកជពាក់មែនស្រាប់នោះ អើអញនឹងអីមានណាទៀត ហុយម៉ែទិញច្រើនម៉ែទិញយកទៅអី អើអញទិញចៃខ្មាំងខ្មៃ ឥឡូវកុំរៀបរាប់ច្រើនពេកលុយខ្ញុំថ្ងៃណាបាន ថ្ងៃណាមែនថ្ងៃនោះណា អីថ្ងៃណាថ្ងៃនោះមិនយាយទៅយកលុយមកខ្ញុំចាំ ហើយជីវិតគេមកស្រួលតែលោកគេលោក សោកចរិតយាយនឹងហ្មងមានលុយតែមិនចង់សងទេ តាតាអញ្ជើញពិសាស្គរប៊ុំសិនណាតន់ម៉ែខ្ញុំគាត់តន់យកលុយមកឲ្យ អីស្គរប៊ុំមានប្រហែលរសជាតិចៅ ស្ករប៊ុំហ្នឹងមានពីររសជាតិរសជាតិសូកូឡាទឹកដោះគោហើយនិងរសជាតិនំស្រោបសូកូឡា ហឹមស្គរប៊ុំរសជាតិសូកូឡាទឹកដោះគោឆ្ងាញ់ណាស់មីនាង ហឹមរសជាតិនំស្រោបសូកូឡានេះក៏ឆ្ងាញ់ដែរតាហឹមដាក់ចូលក្នុងមាត់ហើយខាំឡើងស្រួយហ្មងតាអើយ ហើយស្គរប៊ុំហ្នឹងនៅណាមានលក់មីនាង ហឹមតាស្ករប៊ុំហ្នឹងកន្លែងគេលក់អីវ៉ាន់ចាប់ហួយហ្នឹងខ្វះអីហើយមកកញ្ចប់ហ្នឹងតែ500រៀលទេ ហឹមស្គរប៊ុំឆ្ងាញ់របស់គេមីនាងចាំមើលតាយកមកលក់ដែរ អូហ្នឹងឯតាយកស្ករប៊ុំហ្នឹងមកលក់មកមិនថាក្មេងមិនថាចាស់ទេចូលចិត្តញ៉ាំស្ករប៊ុំហ្នឹងគ្រប់គ្នា ជុំមីកទូតែព្រឿតូនទៅវិញទេ ហីម៉ែហើយមិញទៅយកលុយឲ្យគាត់ទេឲ្យគាត់ទៅវិញយ៉ាងម៉េច មីកទូតែណៃយកលើទៅសងគាត់តា ស្អីគេម៉ែលុយ1000ហ្នឹងយកសងគាត់ អើបើអញមានប៉ុណ្ណឹងជឿតា អើយម៉ែអើយម៉ែតាម៉ែខ្ញុំថាសង1000សិន ស្អីគេជំពាក់អញ20ម៉ឺនជាងសងអញ1000អញជឿហ่าថ្ងៃក្រោយអញឈប់ឲ្យជំពាក់តែហ្មង